សាលាបែលធីអន្តរជាតិបញ្ជូនសិស្សចំនួន64នាក់ទៅចូលរួមបោះជំរំអន្តរជាតិនៅសាធារណរដ្ឋកូរ៉េនៅថ្ងៃទី14ខែកក្កដាឆ្នាំ2018សិស្សបែលស៊ីចំនួន64នាក់បានទៅចូលរួមបោះកម្មវិធីបោះជំរំអន្តរជាតិនៅ World Camp 2018នៅប្រទេសកូរ៉េការបោះជំរំអន្តរជាតិនេះមានយុវជនជាង400នាក់មកពីបណ្ដាប្រទេស80នៅលើពិភពលោកហើយក៏មានរដ្ឋមន្ត្រីក្រសួងអប់រំមកពីបណ្ដាប្រទេសនានាចំនួន22ចូលរួមផងដែរតាមរបាយការណ៍លោកប៊ុនឌីម៉ង់ប្រធានការិយាល័យចំណេះទូទៅនៃសាលាបែលធីអន្តរជាតិបានឲ្យដឹងថាបែលធីគ្រុបបានចុះអនុស្សរណៈយោគយល់ជាមួយនឹងអង្គការសម្ព័ន្ធយុវជនអន្តរជាតិ IYF ដើម្បីធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាហើយឆ្នាំនេះអង្គការសម្ព័ន្ធយុវជនអន្តរជាតិបានស្នើសុំសិស្សបែលធីចំនួន64នាក់ទៅចូលរួមក្នុងកម្មវិធីបោះជំរំអន្តរជាតិឆ្នាំ2018នៅសាធារណរដ្ឋកូរ៉េរយៈពេល14ថ្ងៃគឺគិតចាប់ពីថ្ងៃទី14រហូតដល់ថ្ងៃទី28ខែកក្កដាដោយបានចូលរួមក្នុងកម្មវិធីភាពជាអ្នកដឹកនាំការតម្រង់ទិសយុវជនក្នុងសតវត្សទី21និងសិក្សាពីបរិបទនៃការអប់រំបែបវិទ្យាសាស្ត្រទំនើបនៅក៏បានទៅទស្សនាស្វែងយល់ពីតំបន់សំខាន់សំខាន់ដូចជាទីក្រុងសេអ៊ូលទីក្រុងប៊ូសានដែលជាតំបន់ប្រវត្តិសាស្ត្រនិងតំបន់ទេសចរផ្សេងៗទៀតផងដែរបើតាមលោកលីប៊ុនឆៃអគ្គនាយកបែលធីគ្រុបនិងជាប្រធានគ្រប់គ្រងនាយកសាលាបានមានប្រសាសន៍ថាគោលបំណងចម្បងនៃការបញ្ជូនសិស្សទៅចូលរួមក្នុងការបោះជំរំជាលក្ខណៈអន្តរជាតិនេះរួមមានទី1គឺយើងចង់ឲ្យសិស្សរបស់យើងមានភាពក្លាហានមានការទទួលខុសត្រូវចេះសម្របខ្លួនធ្វើការនិងរស់នៅជាមួយជាតិសាសន៍ដទៃទៀតដើម្បីដកស្រង់នៅបទពិសោធន៍ក៏ដូចជាចែករំលែកនៅចំណេះដឹងទៅគ្នាទៅវិញទៅមកទី2នោះគឺចង់ឲ្យសិស្សរបស់យើងបានស្គាល់បានយល់និងបានសិក្សាស្វែងយល់អំពីបរិបទថ្មីថ្មីនៃប្រទេសអភិវឌ្ឍន៍ដើម្បីជាទុនក្នុងការសិក្សាស្រាវជ្រាវដើម្បីអភិវឌ្ឍខ្លួនឯងក៏ដូចជាអភិវឌ្ឍសង្គមជាតិនៅថ្ងៃអនាគតផងដែរទី3នោះគឺការបោះជំរំជាលក្ខណៈអន្តរជាតិនេះបានបង្ហាញពីសមត្ថភាពភាពក្លាហានរបស់សិស្សកម្ពុជាយើងនៅលើឆាកអន្តរជាតិក៏ដូចជាបានបង្ហាញឲ្យពិភពលោកបានស្គាល់បន្ថែមទៀតនៅប្រពៃណីទំនៀមទម្លាប់និងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាយើងផងដែរនេះគឺជាលើកទី5ហើយដែលសាលាបាលីអន្តរជាតិបានបញ្ជូនសិស្សរបស់យើងទៅចូលរួមការបោះជំរំជាលក្ខណៈអន្តរជាតិនៅសាធារណរដ្ឋកូរ៉េដែលមានចំនួនសរុប473នាក់ហើយលើកទី5នេះផ្ទាល់គឺមានចំនួន64នាក់យើងបានរៀបចំកម្មវិធីបោះជំរំនេះនៅប្រទេសកម្ពុជាជាច្រើនមកហើយហើយជាទូទៅសិស្សរបស់យើងក្នុងមួយឆ្នាំបានចូលរួមចំនួនប្រហែល1500នាក់នេះជាឱកាសដ៏ល្អបំផុតសម្រាប់សិស្សបាលីដែលមានឱកាសបានទៅចូលរួមក្នុងកម្មវិធីជាអន្តរជាតិដែលមានប្រទេសជាច្រើនបានចូលរួមដែលជាមោទនភាពជាតិរបស់យើងជាមួយនឹងបណ្ដាប្រទេសជាច្រើននៅទូទាំងសកលលោកហើយនេះក៏ជាមោទនភាពរបស់ជាតិយើងទាំងមូលក៏ដូចជាបានបង្ហាញពីការរីកចម្រើននិងសក្តានុពលលើវិស័យអប់រំរបស់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិនេះជាលើកទី5ដែលសាលាបែលធីអន្តរជាតិបានបញ្ជូនសិស្សទៅចូលរួមក្នុងកម្មវិធីបោះជំរំអន្តរជាតិនៅសាធារណរដ្ឋកូរ៉េដែលមានចំនួន573នាក់ក្នុងគោលបំណងនិងអត្ថប្រយោជន៍នៃការបញ្ជូនសិស្សឲ្យចូលរួមក្នុងកម្មវិធីបោះជំរំជាលក្ខណៈអន្តរជាតិនេះរួមមានទី1ឲ្យសិស្សរបស់យើងមានភាពក្លាហានចេះទទួលខុសត្រូវដោយខ្លួនឯងចេះសម្របសម្រួលក្នុងការរស់នៅនិងធ្វើជាក្រុមជាមួយនឹងជាតិសាសន៍ផ្សេងផ្សេងដើម្បីដកស្រង់នូវបទពិសោធន៍ពីគ្នាទៅវិញទៅមកក៏ដូចជាបានផ្លាស់ប្ដូរនូវវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងចំណេះដឹងថ្មីថ្មីទៀតដែលខ្លួនមិនធ្លាប់បានជួបទី2ឲ្យសិស្សរបស់យើងបានឃើញបានស្គាល់និងសិក្សាស្វែងយល់អំពីបរិយាកាសថ្មីថ្មីរបស់ប្រទេសកម្ពុជាចម្រើនដើម្បីធ្វើជាទុនសម្រាប់ការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍខ្លួនឯងក៏ដូចជាអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនទៅថ្ងៃអនាគតទី3ការចូលរួមបោះជំរំនេះបង្ហាញពីសមត្ថភាពសិស្សកម្ពុជានៅលើឆាកអន្តរជាតិនៅភាពក្លាហាននិងមានសមត្ថភាពគ្រប់គ្រាន់ដែលអាចចូលរួមនៅក្នុងកម្មវិធីអន្តរជាតិក៏ដូចជាបានបង្ហាញឲ្យពិភពលោកបានស្គាល់នូវទំនៀមទម្លាប់ប្រពៃណីអរិយធម៌និងការរីកចម្រើនរបស់ប្រទេសកម្ពុជាផងដែរនេះបើតាមប្រសាសន៍សម្ភាសរបស់លោកលីប៊ុនឆៃតាមកិច្ចសម្ភាសរបស់ប្អូនស្រីម៉ឹងសាសិវមីជាយុវសិស្សនៅសាលាបែលធីនិងប្អូនប្រុសឈៀងសូជីអូបានប្រាប់ពីចំណេះដឹងនៅបទពិសោធន៍ដែលប្អូនរំពឹងថានឹងទទួលបាន
ក្នុងរយៈពេលបោះជំរំនេះដូចនេះថាចាសសូមជម្រាបសួរអ្នកខ្ញុំឈ្មោះមង្សាសៀមអីជាសិស្សនៃសាលារៀនបាធិអន្តរជាតិសាខាទី16ផ្លូវកោវិសេនៅថ្ងៃនេះដែរអ្នកខ្ញុំពិតជាមានអារម្មណ៍រំភើបរីករាយខ្លាំងណាស់ដែលបានចូលរួមកម្មវិធីបោះជំរំអន្តរជាតិទឹកប្រទេសកូរ៉េនាពេលខាងមុខនេះក៏ព្រោះតែកម្មវិធីនេះគឺជាកម្មវិធីមួយដែលអ្នកខ្ញុំប្រាថ្នាចង់ចូលរួមតាំងពីខ្ញុំសិក្សានៅថ្នាក់អនុវិទ្យាល័យមកម្លេះហើយអ្នកខ្ញុំបាននឹងត្រៀមខ្លួនរួចជាស្ទាក់ដើម្បីទទួលយកនៅបទពិសោធន៍ថ្មីថ្មីក៏ដូចជាចំណេះដឹងថ្មីថ្មីពីជនជាតិសាសន៍នៅលើពិភពលោកជាង30ប្រទេសជាង80ប្រទេសផងដែរអមតែប៉ុណ្ណោះអ្នកខ្ញុំបាននឹងត្រៀមខ្លួនរួចជាស្ទាក់ដើម្បីទទួលយកនៅបទពិសោធន៍ថ្មីថ្មីដូចជាការចេះសម្របខ្លួនរួមនៅជាមួយនឹងជនជាតិសាសន៍ដទៃការធ្វើការងារជាក្រុមក៏ដូចជាបានស្គាល់និងបានឃើញអំពីបរិយាកាសថ្មីថ្មីនៅលើពិភពលោកក៏ដូចជានៅក្នុងប្រទេសកំពុងចម្រើនដូចជាប្រទេសកូរ៉េនេះផងដែរដើម្បីធ្វើជាទុនក្នុងការសិក្សាស្រាវជ្រាវបន្ថែមដើម្បីអភិវឌ្ឍខ្លួនឯងក៏ដូចជាសង្គមជាតិនៅពេលអនាគតផងដែរព្រះសួរខ្ញុំបាទឈ្មោះឈៀងសូជីរ៉ូមកពីសាលាបរិយាអន្តរជាតិសាខាទី9ស្ទឹងមានជ័យចំពោះការបោះជំរំអន្តរជាតិមួយនេះខ្ញុំគិតថាខ្ញុំនឹងទទួលបាននៅចំណេះដឹងនិងបទពិសោធន៍ជាច្រើនដូចជាធ្វើឲ្យខ្ញុំមានភាពក្លាហានក្នុងការទទួលខុសត្រូវចំពោះខ្លួនឯងនិងទទួលបាននៅបទពិសោធន៍ក្នុងការធ្វើតំណែងតំណងជាមួយនឹងយុវជនដទៃជាច្រើនដែលមកពីបណ្ដា80ប្រទេសផ្សេងៗគ្នាផងដែរហើយនឹងខ្ញុំអាចនឹងរៀនសូត្រពីគ្នាទៅវិញទៅមកអំពីរបៀបរស់នៅនិងទំនៀមទម្លាប់ដូចក៏ដូចជាវប្បធម៌របស់ជនជាតិនីមួយៗផងដែរហើយនឹងការបោះជំរំនេះគឺអាចជួយឲ្យខ្ញុំមានស្មារតីក្នុងការចូលរួមប្រកួតប្រជែងផ្សេងផ្សេងជាមួយនឹងយុវជនផ្សេងៗជាច្រើនដែលជាជាតិសាសន៍ខុសៗគ្នាមិនតែប៉ុណ្ណោះជាពិសេសគឺការអប់រំចិត្តដែលបណ្ដុះបណ្ដាលយុវជនជាច្រើននៅលើពិភពលោកឲ្យទទួលបានការឲ្យទទួលបានឱកាសក្នុងការធ្វើជាអ្នកដឹកនាំនាថ្ងៃអនាគតហើយនឹងបានសិក្សាអំពីប្រទេសកូរ៉េដែលជាប្រទេសមួយដ៏ជឿនលឿនគ្រប់វិស័យដើម្បីសិក្សាយកមកផ្សព្វផ្សាយនិងអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនឲ្យមានការរីកចម្រើននិងអភិវឌ្ឍបន្ថែមទៀតផងដែរជាចុងក្រោយនឹងសូមថ្លែងអំណរអគុណដល់អេកាដាមបណ្ឌិតលីឆេងដែលជាអគ្គនាយកបេតិគ្រប់ដែលបានបញ្ចូលកម្មវិធីបោះជំរំអន្តរជាតិនេះដល់សិស្សានុសិស្សបេតិទាំងអស់បានចូលរួមហើយនេះគឺជាឱកាសមួយសម្រាប់សិស្សានុសិស្សបេតិទាំងអស់ក្នុងការពង្រឹងនូវស្មារតីភាពក្លាហាននៅលើឆាកអន្តរជាតិដើម្បីបង្ហាញឲ្យឃើញអំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងអរិយធម៌របស់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិអន្តរភពលោកបានស្គាល់ចាសសូមអរគុណសូមអរគុណតាមកិច្ចសម្ភាររបស់បងស្រីមឹងសាសៀវមីជាយុវសិស្សនៅបេតិនិងបងប្រុសឈៀងសូជីអូបាទដែលបានសម្ភាសន៍មុននេះនាងបាននិយាយថានាងខ្ញុំមានអារម្មណ៍រំភើបខ្លាំងណាស់ដែលបានចូលរួមបោះជំរំនេះព្រោះខ្ញុំចង់ចូលរួមតាំងពីនៅអនុវិទ្យាល័យមកម្លេះហើយនាងខ្ញុំនឹងបានត្រៀមខ្លួនរួចជាស្រេចនឹងទទួលយកនៅបទពិសោធន៍ថ្មីថ្មីក៏ដូចជាចំណេះដឹងថ្មីថ្មីពីគ្រប់ជាតិសាសន៍ជាង80ប្រទេសនៅលើពិភពលោកឲ្យសិស្សរបស់យើងមានភាពក្លាហានចេះទទួលខុសត្រូវដោយខ្លួនឯងចេះសម្របសម្រួលក្នុងការរស់នៅនិងធ្វើការជាក្រុមនៅជាមួយជាតិសាសន៍ផ្សេងៗដើម្បីដោះស្រង់នៅបទពិសោធន៍ពីគ្នាទៅវិញទៅមកក៏ដូចជាការផ្លាស់ប្ដូរនៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងចំណេះដឹងថ្មីៗដទៃទៀតដែលបងប្អូនខ្ញុំធ្លាប់បានជួបមានភាពក្លាហានហ៊ានទទួលខុសត្រូវចំពោះខ្លួនឯងនិងទំនាក់ទំនងជាមួយយុវជនដទៃជាច្រើនមកពីជាង80ប្រទេសរៀនសូត្រពីគ្នាទៅវិញទៅមករបៀបរស់នៅទំនៀមទម្លាប់វប្បធម៌របស់ជាតិនីមួយៗស្មារតីប្រកួតប្រជែងជាមួយយុវជនផ្សេងៗទៀតផងដែរជាចុងក្រោយសិស្សានុសិស្សទាំងអស់ដែលបានថ្លែងអំណរគុណដល់អេដាមលីឆេងអគ្គនាយកបេលធីក្រុបដែលបានរៀបចំដើម្បីឲ្យសិស្សានុសិស្សរបស់យើងទាំងអស់យល់ដឹងពីការសម្របសម្រួលខ្លួនជាមួយជាតិសាសន៍ដទៃ